បងប្អូនមើលអាឆ្មាក្បាលខូចនេះវាលួចដាក់ខោបាយយកលេអាឈុកនេះដើរទៅជន់ខោបាយលេងធ្លាក់មកវិញស្លាប់ស្លាប់ទៅលេងវាយកអាឈុកនឹងធ្វើយករោមវានឹងធ្វើកៅអៅលេងវាជន់ខ្លាំងពុយលុយឡើងផ្ទុះម៉ាស៊ីនហោះឡើងទៅលើគេបានអាវគេសុវ័យចិត្តគេគេរំគេអគេទៅគេអាឈុកនឹងខ្លួនវិញគេធ្វើស្លៀងកវត្តកាត់យកសាច់នឹងអាំងលក់ឲ្យអឺនេះវាយកទៅលក់ឲ្យសត្វចចកលេងមិនអីវាលក់ឲ្យសត្វចចកចចកគេអត់ដឹងគេបាក់ឈុកអើយឆ្មាគេបានលុយគេគេអគេទៅអាឈុកនេះគេទៅសួរថាណាកូនអញកូនអញប្រពន្ធអញលេងមិនអីវាប្រាប់ថាចចកអ្នកធ្វើស៊ីចកអ្នកធ្វើស៊ីអានេះគេឆ្លោះមកពីចងាយឃើញអាជ្រូកនឹងបើកអេស្កាទៅកំតិចផ្ទះអាចចកនឹងអាចចកគ្នាអត់ដឹងអីផងហ្នឹងលេងមិនអាឈុកនឹងយកបនួងវាយឆ្កាចចកផផអានេះគេសុវ័យចិត្តគេពីលើដើមឈើគេអគេទៅគេថាខ្ញុំមិនដឹងអីទេកុំធ្វើបាបខ្ញុំមិនតើនោះគេថាអូនេះឆ្មាទេអ្នកធ្វើលេងមិនអីអានេះគេភ័យគេគេរត់គេខំផងរត់រត់ចូលប្រៃអាជ្រូកគេដេញតាមអេស្កានេះឯងប៉ិនធ្វើបាបគេឥឡូវខ្ទេចខ្ទីងាប់ខ្លួនឯងវិញ។